គេនៅមិនទាន់ដឹងថាតើយុទ្ធនាការគៀកកោថវិកាសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននឹងបញ្ចប់នៅពេលណាទេតែអ្វីដែលគេអាចនិយាយបាននិងសង្កេតឃើញគឺមានការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរពីគ្រប់ស្រទាប់វណ្ណៈដោយខ្លះបានបរិច្ចាគទឹកប្រាក់ក្នុងទំហំដ៏មហិមានិងខ្លះទៀតបានចូលរួមទៅតាមលទ្ធភាពផ្ទាល់ខ្លួនតាមរយៈបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួននាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានបង្ហោះរូបភាពជាវិក័យប័ត្រទឹកប្រាក់ជាច្រើនហូរហែដែលប្រជាពលរដ្ឋបានចូលរួមជាមួយរដ្ឋាភិបាលដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនត្រឹមពេលមួយសប្ដាហ៍រដ្ឋាភិបាលកម្ពុជាគៀកលុយបានជាង11លានដុល្លារអាមេរិកពីក្នុងចំណោមអ្នកចូលរួមប្រមាណ180,000នាក់នេះបើតាមមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនប្រធានព្រឹទ្ធសភាកម្ពុជាលោកហ៊ុនសែនបានបង្ហាញភាពភ្ញាក់ផ្អើលដោយឃើញការចូលរួមរបស់ប្រជាពលរដ្ឋចំពោះកិច្ចការព្រំដែនយ៉ាងដូចនេះលោកហ៊ុនសែនបានចាត់ទុករូបភាពនេះថាជាចលនាជាតិនិយមដ៏មហិមាដែលស្រឡាញ់ជាតិស្រឡាញ់ទឹកដីតាមប្រធានព្រឹទ្ធសភាកម្ពុជារូបនេះដដែលប្រជាពលរដ្ឋបានចូលជាថវិកាចំនួន300រៀល500រៀលឬ5000រៀលដែលទាំងនេះគឺជាទឹកចិត្តស្នេហាជាតិក្នុងនាមជាម្ចាស់ប្រទេសក្នុងន័យនេះលោកហ៊ុនសែនបានឲ្យប្រមុខរដ្ឋាភិបាលកម្ពុជាធ្វើលិខិតថ្លែងអំណរគុណពលរដ្ឋបើទោះបីជាពួកគេបានចូលរួមបរិច្ចាគថវិកាតែ100រៀលក្តីគូរំលឹកថាគំនិតផ្ដួចផ្ដើមបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនខ្មែរត្រូវបាននាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតប្រកាសកាលពីថ្ងៃទី22សីហាគម្រោងមូលនិធិថ្មីនេះនឹងផ្ដោតសំខាន់ទៅលើការកសាងផ្លូវក្រវ៉ាត់ព្រំដែនតែលោកហ៊ុនម៉ាណែតមិនបានបញ្ជាក់ថាតើគម្រោងនេះនឹងអនុវត្តនៅតាមបណ្ដោយព្រំដែនខ្មែរជាមួយប្រទេសណាជាក់លាក់នោះទេដោយឡែកសំណុំរឿងគៀកលុយពីប្រជាពលរដ្ឋសម្រាប់កិច្ចការព្រំដែននេះត្រូវបានលោកសំរងស៊ីដែលជាអ្នកនយោបាយប្រឆាំងរស់នៅបរទេសចេញមុខរិះគន់ជាបន្តបន្ទាប់លោកសំរងស៊ីបានបញ្ចោចបញ្ចាលដល់រដ្ឋាភិបាលកម្ពុជាដែលតែងតែអះអាងពីការដកដង្ហើមដោយខ្លួនឯងថាជារដ្ឋាភិបាលគ្មានលុយរៃអង្គាសលុយពីប្រជាពលរដ្ឋនិងថារដ្ឋាភិបាលថ្មីរបស់កម្ពុជាគឺជារដ្ឋាភិបាលកញ្ជើធ្លុះ